ក្រសួងរៀបចំដែនដីចាត់តាំងមន្ត្រីត្រួតពិនិត្យសំណង់ទូទាំងប្រទេសការនាំចូលសម្ភារៈសំណង់នៅបន្តកើនឡើងនៅឆ្នាំ2020ឡាវភ្ជាប់ថាមពលអគ្គិសនី195មេហ្គាវ៉ាត់ចូលបណ្ដាញជាតិកម្ពុជាសាលាក្រុងក្រុងសាងសង់ផ្លូវក្រំដីមួយទៀតលើផ្លូវសហព័ន្ធរុស្ស៊ីផែនការមេស្ដីពីការតភ្ជាប់ប្រព័ន្ធដឹកជញ្ជូននិងភស្តុភារកម្មក្រុងបញ្ចប់នៅពាក់កណ្ដាលឆ្នាំនេះសហការឧបត្ថម្ភដោយទូយោជីកម៉ុងទុកចិត្តដោយវិស្វករក្បឿងជីកម៉ុងរឹងមាំផលិតដើម្បីភាពគង់វង្ស Color បរិក្ខារដែលមានមុខងារនិងការរចនាដ៏ល្អឥតខ្ចោះ Polygon ទូយោអ៊ុត PPR សម្រាប់ទឹកក្តៅនិងទឹកត្រជាក់ Red Conrad Mix ការពារជំរាបទឹកពីសហរដ្ឋអាមេរិកក្រសួងរៀបចំដែនដីចាត់តាំងមន្ត្រីត្រួតពិនិត្យសំណង់ទូទាំងប្រទេសតាមរយៈសេចក្តីសម្រេចដោយចុះហត្ថលេខាដោយឯកឧត្តមជាសុផារ៉ាឧបនាយករដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់កាលពីថ្ងៃទី9ខែមករាក្រសួងបានចាត់តាំងមន្ត្រីត្រួតពិនិត្យសំណង់ជា2ក្រុមក្នុងនោះមានក្រុមមន្ត្រីត្រួតពិនិត្យទទួលបន្ទុកជារួមនិងក្រុមមន្ត្រីត្រួតពិនិត្យនៅតាមតំបន់គោលដៅសំខាន់ចំនួន8ខុសគ្នាមន្ត្រីត្រួតពិនិត្យសំណង់ទទួលបន្ទុករួមមាននីតិនិងភារកិច្ចតាមដាននិងត្រួតពិនិត្យការអនុវត្តការងារក្រុមត្រួតពិនិត្យសំណង់រាជធានីខេត្តរួចធ្វើរបាយការណ៍ស្នើសុំលើការផ្អាកការកែតម្រូវការបញ្ឈប់ការតម្រូវឲ្យរុះរើនិងចាត់វិធានការផ្សេងទៀតក្នុងករណីការងារសាងសង់ឬរុះរើមិនអនុលោមតាមបទបញ្ញត្តិបច្ចេកទេសសំណង់និងបទបញ្ញត្តិជាធរមានដទៃទៀតចំណែកមន្ត្រីត្រួតពិនិត្យសំណង់រាជធានីខេត្តមានតួនាទីនិងភារកិច្ចពិនិត្យនិងផ្ដល់យោបល់លើទស្សនវិជ្ជាច្បាប់និងបច្ចេកទេសលើគម្រោងសាងសង់តាមដានត្រួតពិនិត្យការសាងសង់ចុះត្រួតពិនិត្យនិងបោះបង្គោលព្រមកំណត់ទីតាំងស្នើសាងសង់ឬរុះរើនិងធ្វើរបាយការណ៍ស្នើសុំទៅថ្នាក់ដឹកនាំក្រសួងគូបញ្ជាក់ថាក្រោយករណីបាក់រលំអគារកម្ពស់6ជាន់នៅខេត្តកែបកាលពីដើមខែមករាក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានបង្កើតគណៈកម្មការធ្វើកសោវិច័យអគារបាក់រលំត្រួតពិនិត្យលក្ខណៈសម្បត្តិរបស់អ្នកសាងសង់និងធ្វើរបាយការណ៍លទ្ធផលជូនក្រសួងការនាំចូលសម្ភារៈសំណង់នឹងបន្តកើនឡើងនៅឆ្នាំ2020យោងតាមរបាយការណ៍ស្ដីពីវឌ្ឍនភាពម៉ាក្រូសេដ្ឋកិច្ចនិងវិស័យធនាគារឆ្នាំ2019និងទស្សនវិស័យឆ្នាំ2020របស់ធនាគារជាតិនៃកម្ពុជាចេញផ្សាយកាលពីថ្ងៃទី3ខែមករាវិស័យសំណង់នៅតែជាសសរស្តម្ភមួយនៃការជំរុញកំណើនសេដ្ឋកិច្ចកម្ពុជាសម្រាប់ឆ្នាំ2020នៅក្នុងរបាយការណ៍ទស្សនវិស័យនេះបានបញ្ជាក់ថាការនាំចូលបរិក្ខារសំណង់ផ្សេងធៀបនឹងការនាំចូលសម្ភារៈសំណង់សរុបមានទំហំទឹកប្រាក់ប្រមាណ$1,400 លានការនាំចូលស៊ីម៉ង់ប្រមាណ$200 លាននិងការនាំចូលដែកប្រមាណ$800 លានសម្រាប់ឆ្នាំ2020ការនាំចូលសម្រាប់គ្រប់គ្រងដល់វិស័យសំណង់ត្រូវបានព្យាករណ៍មានតម្លៃប្រមាណជាង$2,300 លានតាមការព្យាករណ៍របស់ធនាគារជាតិនៃកម្ពុជាសេដ្ឋកិច្ចកម្ពុជានឹងសម្រេចបានក្នុងរង្វង់ 7% នៅឆ្នាំ2020ធ្លាក់ចុះពីកំណើនដែលគេប៉ាន់ប្រមាណ 7.1% ក្នុងឆ្នាំ2019ប្រទេសឡាវភ្ជាប់ថាមពលអគ្គិសនី195មេហ្គាវ៉ាត់ចូលក្នុងបណ្ដាញជាតិកម្ពុជាថាមពលវិរិយអគ្គិសនីឡាវ195មេហ្គាវ៉ាត់ត្រូវបានភ្ជាប់មកក្នុងប្រព័ន្ធបណ្ដាញជាតិកម្ពុជាដោយជោគជ័យដោយក្រុមបញ្ជូនថាមពលផ្លូវការនៅក្នុងត្រីមាសទី1ឆ្នាំនេះឯកឧត្តម Victor Zona អគ្គនាយកថាមពលនៃក្រសួងរ៉ែនិងថាមពលបានឲ្យដឹងថាការតភ្ជាប់ថាមពលពីវិរិយអគ្គិសនីដូនសហងមកព្រំដែនក្នុងខេត្តស្ទឹងត្រែងហើយបញ្ជូនបន្តមករាជធានីភ្នំពេញតាមរយៈខ្សែបញ្ជូនតង់សុង230 គីឡូវ៉ុលសម្រាប់ត្រៀមការបញ្ជូនថាមពលផ្លូវការដែលគេក្រុងធ្វើឡើងនៅក្នុងអំឡុងត្រីមាសទី1ឆ្នាំនេះបើតាមឯកឧត្តមតម្លៃថាមពលទិញពីវិរិយអគ្គិសនីដូនសហងមានតម្លៃ73សេនក្នុង1គីឡូវ៉ាត់ម៉ោងហើយបច្ចុប្បន្ននេះកម្ពុជានាំចូលថាមពលពីប្រទេសឡាវក្នុងចន្លោះ50មេហ្គាវ៉ាត់ទៅ70មេហ្គាវ៉ាត់គួររំលឹកថាកាលពីឆ្នាំ2019កិច្ចព្រមព្រៀងទិញលក់ថាមពល2400មេហ្គាវ៉ាត់ត្រូវបានចុះហត្ថលេខារវាងកម្ពុជានិងឡាវក្នុងការនាំចូលថាមពលផលិតចេញពីរោងចក្រថាមពលធ្យូងថ្មស្ថិតនៅក្នុងប្រទេសឡាវនិងត្រូវធ្វើឡើងជាដំណាក់កាលដែលដំណាក់កាលដំបូងក្រុងនឹងធ្វើឡើងនៅឆ្នាំ2024សាលាក្រុងក្រុងសាងសង់ផ្លូវក្រំដីមួយទៀតនៅលើផ្លូវសហព័ន្ធរុស្ស៊ីរដ្ឋបាលរាជធានីភ្នំពេញបានបង្ហាញគម្រោងកសាងផ្លូវក្រំដីស្ថិតនៅលើផ្លូវសហព័ន្ធរុស្ស៊ីដើម្បីសម្រួលដល់ការធ្វើដំណើររបស់សិស្សនិស្សិតនិងបញ្ជាការកកស្ទះចរាចរណ៍នៅត្រង់ចំណុចមុខសាកលវិទ្យាល័យភូមិន្ទភ្នំពេញនិងវិទ្យាស្ថានភាសាបរទេស AFL គម្រោងស្ថាបនាផ្លូវក្រំដីនេះត្រូវបានលើកយកមកពិភាក្សាក្នុងកិច្ចប្រជុំមួយកាលពីថ្ងៃទី9ខែមករាកន្លងទៅនេះក្រោមវត្តមានរបស់អភិបាលក្រុងភ្នំពេញបច្ចុប្បន្ននេះនៅរាជធានីភ្នំពេញមានផ្លូវក្រំដីចំនួន2ទីតាំងដោយផ្លូវក្រំដីទី1ស្ថិតនៅស្ពានអាកាស5មករានិងមួយទីតាំងទៀតស្ថិតនៅស្ពានអាកាសស្ទឹងមានជ័យ
ផែនការមេស្ដីពីការតបភ្ជាប់ប្រព័ន្ធដឹកជញ្ជូននិងភស្តុភារកម្មក្រុមបញ្ចប់នៅពាក់កណ្ដាលឆ្នាំនេះឯកឧត្តមសុនចន្ទថលទេសរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានឲ្យដឹងថាផែនការមេស្ដីពីការតបភ្ជាប់ប្រព័ន្ធដឹកជញ្ជូននិងភស្តុភារកម្មនឹងត្រូវបញ្ចប់ការនៅត្រឹមខែឧសភាឆ្នាំនេះបន្ទាប់ពីសេចក្តីព្រាងច្បាប់ផែនការអន្តរការត្រូវបានអនុម័តរួចដោយអន្តរក្រសួងកាលពីថ្ងៃទី6ខែមករាឆ្នាំ2020សេចក្តីព្រាងច្បាប់ផែនការមេអន្តរការនេះបានរួមបញ្ចូលផែនការមេវិស័យចំនួន5ដែលបានមកពីការសិក្សាយ៉ាងលម្អិតដោយដៃគូអភិវឌ្ឍន៍ក្នុងនោះមានផែនការមេដឹកជញ្ជូនតាមថ្នល់និងផែនការសុវត្ថិភាពចរាចរណ៍ផ្លូវគោកផែនការមេដឹកជញ្ជូនតាមផ្លូវដែកផែនការមេដឹកជញ្ជូនតាមផ្លូវទឹកផ្លូវសមុទ្រនិងកំពង់ផែផែនការមេកំពង់ផែស្វយ័តក្រុងព្រះសីហនុនិងកំពង់ផែស្វយ័តភ្នំពេញនិងផែនការមេភស្តុភារកម្មឯកឧត្តមសុនចន្ទថលបញ្ជាក់ថាក្នុងរយៈពេលបន្ទាប់ក្រុមប្រឹក្សាជាតិភស្តុភារកម្មកំណត់ផែនការនិងរៀបចំយន្តការមេគ្រប់ជ្រុងជ្រោយស្ដីពីការតភ្ជាប់ប្រព័ន្ធដឹកជញ្ជូនពហុមធ្យោបាយនិងភស្តុភារកម្មដោយបំពេញបន្ថែមនូវសមាភិកសំខាន់ពីរគឺការដឹកជញ្ជូនតាមផ្លូវអាកាសនិងការដឹកជញ្ជូនពហុមធ្យោបាយគូបញ្ជាក់ថាសេចក្តីព្រាងផែនការមេអន្តរការនេះរៀបចំដោយក្រសួងសាធារណការនិងដឹកជញ្ជូនដោយមានកិច្ចសហការពីទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិរបស់ប្រទេសជប៉ុនចែកការតាំងពីខែកញ្ញាឆ្នាំ2018ទស្សនិកជនជាទីមេត្រីនៅពេលនេះព័ត៌មានសំណងនៃអចលនត្រប្រចាំសប្តាហ៍បានមកដល់ទីបញ្ចប់ជួបគ្នានៅសប្តាហ៍ក្រោយនាងខ្ញុំហុងធលីសនិតនិងក្រុមការងារសូមអរគុណសូមជម្រាបលា